លោកស្រីត្រូវតែសេចក្ដីចិញ្ចឹមជាទីគោរពជាបន្តទៅទៀតនេះសូមអញ្ជើញទស្សនាព័ត៌មានជាតិរបស់ទ្រុទិជាតិកម្ពុជាដែលមានជាបន្តបន្តដូចតទៅ នៅវិទ្យាស្ថានសន្តពលថាត់ក្នុងស្រុកត្រាំកក់ខេត្តតាកែវមានរៀបចំបើកបវេសនាកាលឆ្នាំសិក្សាថ្មីឆ្នាំ2021-2022និងប្រកាសសញ្ញាបត្រដល់និស្សិតដែលបានបញ្ចប់ការសិក្សានៅថ្នាក់បរិញ្ញាបត្ររងបរិញ្ញាបត្រចំនួន162នាក់នៅវិទ្យាស្ថានសន្តពលថាត់ក្នុងស្រុកត្រាំកក់ខេត្តតាកែវមានរៀបចំបើកបវេសនាកាលឆ្នាំសិក្សាថ្មីឆ្នាំ2021-2022និងប្រកាសសញ្ញាបត្រដល់និស្សិតដែលបានបញ្ចប់ការសិក្សាថ្នាក់បរិញ្ញាបត្ររ
ថាចាប់តាំងពីបង្កើតឡើងជាផ្លូវការក្នុងឆ្នាំ2009រហូតមកដល់បច្ចុប្បន្នវិទ្យាស្ថានបានបណ្ដុះបណ្ដាលនិស្សិតបញ្ចប់ការសិក្សាទាំងថ្នាក់បរិញ្ញាបត្រនិងថ្នាក់បរិញ្ញាបត្ររងសរុប1122នាក់ក្នុងនោះមាននិស្សិតស្រី624នាក់ដែលឡែកនិស្សិតដែលត្រូវទទួលបានសញ្ញាបត្រថ្នាក់បរិញ្ញាបត្ររងនិងថ្នាក់បរិញ្ញាបត្រនេះពេលនេះមាន114នាក់ស្រី56នាក់ដោយក្នុងនោះ 96% មានការងារធ្វើភ្លាមក្រោយពីបញ្ចប់ការសិក្សាថ្នាក់បរិញ្ញាបត្រនិងបរិញ្ញាបត្ររងពីវិទ្យាស្ថានសន្តពលអាដាមអូលីវីយេឈ្មីតហាសលេអភិបាលព្រះសហគមន៍កាតូលិកភូមិភាគភ្នំពេញស្ថាបនិកនិងជាប្រធានក្រុមប្រឹក្សាភិបាលនៃវិទ្យាស្ថានសន្តពលបានចូលរួមអបអរសាទរដល់និស្សិតដែលបានទទួលសញ្ញាបត្រថ្នាក់បរិញ្ញាបត្ររងនិងបរិញ្ញាបត្រនាពេលនេះទាំងអស់ដែលនេះជាសញ្ញាណមួយនៃការយកចិត្តទុកដាក់ខិតខំប្រឹងប្រែងអស់ពីសមត្ថភាពក្នុងការបង្រៀនរបស់សាស្ត្រាចារ្យក៏ដូចជាការសិក្សារបស់និស្សិតរហូតទទួលបានជោគជ័យនិងយកចំណេះដឹងដែលទទួលបាននេះទៅបំពេញការងាររកប្រាក់ចំណូលផ្គត់ផ្គង់ជីវភាពគ្រួសារក៏ដូចជាបម្រើសង្គមជាតិអាយដាមបានលើកឡើងថាកន្លងមកក៏ដោយបច្ចុប្បន្នវិទ្យាស្ថានសន្តពលក៏បានគិតគូរពីសុខភាពរបស់សិស្សនិស្សិតក៏ដូចជាបុគ្គលិកសិក្សាដែលបានចូលរួមជាមួយរដ្ឋាភិបាលអនុវត្តតាមការណែនាំរបស់ក្រសួងសុខាភិបាលនិងក្រសួងអប់រំយុវជននិងកីឡានៅវិធានការនានាដើម្បីបង្ការទប់ស្កាត់ការឆ្លងរីករាលដាលនៃវីរុស COVID-19 ឲ្យមានប្រសិទ្ធភាពផងដែរអាយដាមអ៊ូឌភីអភិបាលនៃគណៈអភិបាលខេត្តតាកែវបានកោតសរសើរនិងថ្លែងអំណរគុណដល់អាយដាមអូលីវីយេឈ្មីតហាសលេស្ថាបនិកវិទ្យាស្ថានសន្តពលដែលមានសន្តានចិត្តដ៏ប្រពៃក្នុងការចូលរួមកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋនិងរួមចំណែកអភិវឌ្ឍវិស័យអប់រំក្នុងប្រទេសកម្ពុជាក៏ដូចជាក្នុងខេត្តតាកែវនេះដែលបានបង្កើតគ្រឹះស្ថានសិក្សាដែលផ្ដល់នូវការពង្រឹងគុណភាពនៃការបណ្ដុះបណ្ដាលធនធានមនុស្សសម្រាប់ជាស្នូលនៃការអភិវឌ្ឍសង្គមនិងសេដ្ឋកិច្ចជាតិក្នុងឱកាសនោះអាយដាមសៃសំអាលរដ្ឋមន្ត្រីក្រសួងបរិស្ថានបានចាត់ទុកថានេះគឺជាមោទនភាពមួយសម្រាប់និស្សិតខ្លួនឯងផ្ទាល់គ្រួសារសាលាក៏ដូចជាសង្គមជាតិទាំងមូលផងដែរនិងបានណែនាំដល់និស្សិតដែលបានបញ្ចប់ការសិក្សាថ្នាក់បរិញ្ញាបត្ររងនិងបរិញ្ញាបត្រដោយជោគជ័យនៅពេលនេះត្រូវធ្វើយ៉ាងណាខិតខំប្រឹងប្រែងបន្ថែមទៀតកុំធ្វេសប្រហែសព្រោះជោគជ័យនេះគ្រាន់តែជាការបញ្ចប់នៅជំហានមួយក្នុងការសិក្សាប៉ុណ្ណោះហើយបន្តទៅនេះគឺការបើកទំព័រថ្មីនៃជីវិតការងារដើម្បីអនាគតរបស់ខ្លួនដោយត្រូវយកចំណេះដឹងទាំងនេះទៅអនុវត្តក្នុងការស្វែងរកការងារធ្វើដែលសមស្របនឹងចំណេះជំនាញរបស់ខ្លួនដើម្បីទទួលបានប្រាក់ចំណូលសម្រាប់ផ្គត់ផ្គង់ជីវភាពគ្រួសារឲ្យប្រសើរឡើងនិងរួមចំណែកអភិវឌ្ឍប្រទេសជាតិផងដែរអាយដាមបានផ្ដល់ជាគតិអប់រំដល់និស្សិតដោយលើកឡើងនូវគោលគំនិតសំខាន់ៗចំនួន3របស់អាយដាមហ៊ុនម៉ាណែតគឺការរក្សាមរតកដែលបានបន្សល់ទុកពីអ្នកជំនាន់មុនចូលរួមពូនជ្រុំកសាងនូវសមិទ្ធផលផ្សេងៗទៀតរួមទាំងបុគ្គលខ្លួនឯងនិងចូលរួមកសាងថ្នាលសម្រាប់មនុស្សជំនាន់ក្រោយទៀតបន្ទាប់មកអាយដាមសៃសំអាលរដ្ឋមន្ត្រីក្រសួងបរិស្ថានបានអញ្ជើញបំពាក់មេដាយជាតុបកាដល់អាយដាមអូលីវីយេឈ្មីតហាសលេអភិបាលព្រះសហគមន៍កាតូលិកភូមិភាគភ្នំពេញនិងមេដាយមនីសារភ័ណ្ឌដល់លោកផុនសុផលនាយកវិទ្យាស្ថានសន្តពលនិងបានប្រគល់សញ្ញាបត្រជូនដល់និស្សិតដែលបានបញ្ចប់ការសិក្សាដោយជោគជ័យថ្នាក់បរិញ្ញាបត្ររងនិងថ្នាក់បរិញ្ញាបត្រព្រមទាំងបានឧបត្ថម្ភថវិកាមួយចំនួនដល់បុគ្គលិកសិក្សានៃវិទ្យាស្ថាននេះដើម្បីចូលរួមអបអរទិវាអន្តរជាតិនារី8មីនាឆ្នាំ2022នេះនិងបានបន្តធ្វើទស្សនកិច្ចសមិទ្ធផលនានាក្នុងបរិវេណវិទ្យាស្ថានសន្តពលនេះផងដែរបាទឆ្នាំនេះយើងបានប្រកាសដែលយើងពត់ពី COVID-19 ប្រហែលជាពេលវេលាដែលបីមើលពណ៌បៃតងដល់សារពណ៌បៃតងជាពណ៌នៃសេចក្តីសង្ឃឹម
ដូច្នេះនៅក្នុងឆ្នាំបៃតងនេះឲ្យយើងមើលគ្រប់វិស័យឲ្យការសិក្សាជោគជ័យទំនិកទំនងយ៉ាងពិតប្រាកដមិនមែនតាម Zoom online តែប៉ុណ្ណឹងឲ្យយើងគិតគំការពារតែរក្សាបរិស្ថានដាំបន្លែយ៉ាងច្រើនដើម្បីចិញ្ចឹមជីវិតនិងឲ្យយើងយកចិត្តទុកដាក់នឹងសុខភាពយើងផងតេបកសលរបស់យើងផងដើម្បីឲ្យយើងទទួលមនុស្សទៅពេញលក្ខណៈនឹងពេលយើងនិយាយអំពី Green បៃតងជាពណ៌ដែលណៃណួមឲ្យយើងមើលអនាគតមើលសេចក្តីសង្ឃឹមរបស់យើងដូចជាខ្ញុំសង្ឃឹមឆ្នាំនេះជាឆ្នាំពិសេសសម្រាប់សន្តពលសម្រាប់និស្សិតអូដើម្បីឲ្យគេឈ្នះឧបសគ្គនានានិងគេឲ្យរៀបចំអនាគតរបស់គេមែន